Này nha. Chào số sẽ bong bóng tổng hợp ngày nayខ្ញុំមកបង្ហាញពីរបៀបធ្វើសាច់ជ្រូកចិញ្ច្រាំបំពងលាយជាមួយមីសួរចាឥឡូវយើងមើលគ្រឿងផ្សំទាំងអស់គ្នាចាខ្ញុំមានសាច់ជ្រូកចិញ្ច្រាំចាយកសាច់ដែលលាយខ្លាញ់យកមកច្រាំវាឲ្យម៉ត់ចឹងមកទីនេះខ្ញុំប្រើចំនួន6ខាំមីសួរខ្ញុំដាក់2កញ្ចប់តូចៗវាស្មើនឹង1ខាំហើយម្សៅកខ្សាយនេះគឺយើងអត់តន់កំណត់ទេយើងដាក់វ៉ាល់ជាស្លាបព្រាណាទោះសម្រាប់លាយជាមួយសាច់ជ្រូកហើយនឹងនិយាយពេលយើងបំពងឲ្យវាស្រួយណាខ្ទឹមសមានម្រេចហើយនឹងមានជីវ៉ាន់ស៊ុយយកទាំងដើមទាំងរឹសណាហើយគឺមានអំបិលម៉ត់នេះខ្ញុំដាក់2 ល្ពៅកាហ្វេហើយនឹងម្សៅស៊ុបមាន់នេះ1 ស្លាបព្រាបាយកន្លះហើយយើងមកបុកគ្រឿងទាំង3មុខនឹងចូលគ្នាម៉ត់សិនចាបងប្អូនបុកម៉ត់ហើយឥឡូវយើងមកលាយគ្រឿងដាក់ជ្រូកលាយជាមួយគ្រឿងបុកហ្នឹងដាក់ម្សៅស៊ុបមាន់ចូលនិងអំបិលតែចំពោះគ្រឿងដាក់តែប៉ុណ្្នឹងបងប្អូនកុំដាក់ស្ករហើយនឹងប្រេងខ្យងទឹកស៊ីអ៊ីវអីច្រើនកុំដាក់ចឹងទេវាជ្រូកយើងហ្នឹងពេលកងចេញមកវាខ្មៅគឺច្បាស់ចូលគ្រឿងបានប៉ុណ្ណឹងហើយយើងដាក់មីសួរចូលចំពោះមីសួរយើងកាត់ខ្លីៗបងប្អូនតើយើងដាក់ម្សៅបងប្អូនម្សៅអង្គខ្សាយហ្នឹងចំនួន3 ល្ព្រាបាយដែរហើយយើងច្របល់ចូលគ្នាសពឡើងទៀតចាឥឡូវយើងច្របល់វាចូលគ្នាអស់ហើយយើងយកវាមកលុញណាឲ្យជ្រៀងមូលខ្ញុំប្រើផ្លេតនេះដើម្បីវាប៉ប៉ុនគ្នាហើយនឹងយើងត្រៀមឆ្នាំងច្រត់ឆុយមកហើយគេកាត់លឹកចេកត្រប់ពីក្រោមហើយយើងហែកលឹកចេកវាប្រហោងសម្រាប់ចំហាយទឹកវាឡើងមកវាចាប់ឆ្អិនណាបងយើងមូលរួចរាល់ហើយយើងយកវាទៅចំហុយនៅលើទឹកក្តៅចាបងប្អូនយើងត្រៀមទឹកកន្លះឆ្នាំងមកយើងដាំឲ្យវាពុះហើយយើងដាក់សាច់ជ្រូកយើងនឹងចំហុយទៅហើយរហូតដល់វាឆ្អិនណាបងចាបងប្អូននេះឆ្អិនហើយរយៈពេល15 នាទីហើយខ្ញុំបិទភ្លើងទុកឲ្យត្រជាក់សិនចាំយើងយកវាទៅបំពងចាំបងប្អូនឥឡូវយើងមកលាយទឹកជាមួយម្សៅអង្គខ្សាយចាខ្ញុំដាក់ខ្សៅអង្គហ្នឹង5 ល្ព្រាបាយហើយដាក់ទឹកចូលទឹកនេះយើងដាក់ឲ្យល្មមទៅម្សៅហ្នឹងវាប៉ឹកណាកុំឲ្យរាវពេកហើយកុំឲ្យវាខាប់ពេកចាតែប៉ុណ្ណឹងបានហើយឥឡូវយើងទៅបំពងទាំងអស់គ្នាចាសាច់ជ្រូករបស់យើងហ្នឹងវាត្រជាក់ល្អហើយហើយយើងយកម្សៅដែលយើងលាយហើយហ្នឹងយកមកចាក់ស្រោចពីលើយើងឆាក្តៅឥឡូវយើងដាក់ចូលចាស់នេះចាំបងប្អូននេះបំពងរួចរាល់ហើយឥឡូវវាត្រជាក់ហើយណានេះយើងញ៉ាំជាមួយទឹកពេញប៉ោះឬមួយក៏ទឹកម្ទេសក៏បានដែរនេះសាច់ក្នុងវាបងប្អូនវាស្រួយក្រៅហើយវាទន់ក្នុងឆ្ងាញ់មែនទែនឆ្ងាញ់ណាស់នេះគឺយើងធ្វើសម្រាប់ញ៉ាំលេងឲ្យកូនញ៉ាំក្មេងៗចូលចិត្តណាចាអញ្ចឹងនេះខ្ញុំសូមអរគុណបងប្អូនផងដែរដែលតាមដានទស្សនាវីដេអូរបស់នាងខ្ញុំហើយបងប្អូនកុំភ្លេចចុច Subscribe ផងដើម្បីទទួលបាននូវវីដេអូថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា